ខ្ញុំកណាអាត្មាភាពភិក្ខុឋានៈធម្មោបុត្របន្ទិញសូមនមស្ការចំពោះប្រកាសណាគុណម្ចាស់ញាតិញោមជនរួមជាតិពុទ្ធបរិស័ទនៅទូទាំងសកលលោកមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់របស់ខ្ញុំកណាអាត្មាភាពផ្សាយពីសួនច្បារនិងស្រះឈូកផលិតស្រែនៅវត្តភ្នំសេរីនៅល្ងាចថ្ងៃ3រួចខែបឋមាសាទឆ្នាំមមីអត្តស័កពុទ្ធសករាជ2560 2570ដល់ពោត្រូវនឹងថ្ងៃប្រហ័សទី2ខែកក្កដាគ្រិស្តសករាជ2026ប្រកាសណាគុណម្ចាស់ញាតិញោមជនរួមជាតិយើងថ្មិចបើកថ្មិចបើកពាក្យកណ្ដាលឆ្នាំ2026ទៀតបាត់ទៅហើយហើយការងារសម្រាប់ជាតិនិងសង្គមមិនទាន់បានធ្វើអីធំដុំផងរឿងការប្លន់ទឹកដីពីចូលបរទេសជិតខាងគេប្រព្រឹត្តទៅបានលឿនយ៉ាងរហ័សមានការធ្វើរបងធ្វើព្រះបដិមាសាងភូមិអីជាដើមគេបានធ្វើលឿនរហ័សតែយើងជាម្ចាស់នេះមួយឆ្នាំកន្លងផុតទៅមិនទាន់បានតទួលអ្វីមិនទាន់បានអ្វីមកវិញទេក៏ជិតអណ្ដាច់ឆ្នាំទៀតបាត់ទៅហើយមានន័យថាដីខ្មែរអស់លឿនឆ្នាំក៏រំកិលទៅមុខយ៉ាងលឿនអញ្ចឹងដែរពូហើយបើសិនជាញាតិញោមពុទ្ធបរិស័ទជនរួមជាតិយើងគ្រប់រូបប្រងើយកន្តើយអាចនឹងបាត់អ្វីគ្រប់យ៉ាងហើយសល់ត្រឹមប្រវត្តិសាស្ត្រនិងការឈឺចាប់យើងអានប្រវត្តិសាស្ត្រកាលណាឈឺចាប់កាលនោះហើយជនរួមជាតិខ្មែរយើង ជាពិសេសបងប្អូនខ្មែរក្រមធ្វើរំលឹកខួបបាត់បង់ទឹកដីខ្មែរក្រមហើយមិនយូរមិនឆាប់ទេបើការប្រព្រឹត្តអិរិយាបថដូចពលរដ្ឋខ្មែរបច្ចុប្បន្ននេះយើងនឹងសល់ប្រវត្តិសាស្ត្រធ្វើបុណ្យរំលឹកខួបបាត់បង់ទឹកដីខ្មែរដូចកម្ពុជាក្រមអញ្ចឹងដែរអញ្ចឹងមានស្មារតីភ្ញាក់រលឹកសារជាថ្មីប្រធានបទខ្ញុំកណាអាត្មាលើកយកមកធ្វើអត្ថាធិប្បាយខ្លីនៅថ្ងៃនេះគឺជុំវិញបញ្ហាប្រទេសជាតិអន់ថយទឹកដីបាត់បង់ជាចំណែកនៃពលរដ្ឋដែរណាពូប៉ុន្តែសូមបញ្ជាក់ជូនញាតិញោមជនរួមជាតិគ្រប់រូបឲ្យបានជ្រាបថាប្រទេសជាតិអន់ថយមិនអាចបន្ទោសពលរដ្ឋបានទេប្រទេសជាតិអន់ថយគឺបន្ទោសមីដឹកនាំប្រទេសជាតិមួយត្រូវបានគេប្រមាថមើលងាយក៏ដោយសារការដឹកនាំអន់និនពូប៉ុន្តែចំណែកអ្វីដែលអាត្មាលើកឡើងជាចំណែកយើងត្រូវស៊ូដេញដូលរឫសគល់នៃចំណែកនោះថាតើមីដឹកនាំកើតពីណាចម្រើនពូហើយសង្កេតឲ្យស៊ីជម្រៅមីដឹកនាំគឺកើតពីពលរដ្ឋតាមអំណាចនៃសន្លឹកឆ្នោតហើយបើសិនជាពលរដ្ឋឆោតទៅបោះឆ្នោតដោយសារគេបញ្ចូលសរងប៊ីជេងហើយគេបង្កើតព័ត៌មានផ្សាយប្រាប់ថារីកចម្រើនវិស័យនេះរីកចម្រើនវិស័យនោះចឹងទៅយើងទៅបោះឆ្នោតដោយចេញឆោតគេគេបញ្ឆោតឲ្យបោះឆ្នោតអើយក៏យើងបោះឬពួកនេះអន់ទៅដឹកនាំយើងយើងជួបរឿងអន់ចម្រើនពោប៉ុន្តែសង្គមខ្មែរយើងនេះអាចពិបាកកែច្នៃររឿងខ្លាំងណាស់ពីព្រោះមនុស្សចូលចិត្តគិតអន់ពោមនុស្សចូលចិត្តគិតថាបានប៉ុណ្ណឹងហើយចង់បានអីទេប៉ុណ្ណឹងល្អហើយប៉ុណ្ណឹងបានហើយនេះជាចិត្តខ្មែរស្ទើរតែពេញពិភពលោកគេគិតយ៉ាងដូចនោះឯដូច្នេះឯងបានអាត្មាលើកបញ្ជាក់ជូនញាតិញោមថាប្រទេសជាតិអន់ថយទឹកដីបាត់បង់មានចំណែកមកពីពលរដ្ឋដែរដោយយើងទិញទៅរកហេតុផលខាងដើមមានមីដឹកនាំអន់ប៉ុន្តែស៊ូរកហេតុផលបញ្ជាក់ទៀតថាតើមីដឹកនាំអន់ហ្នឹងបានពីណាមកមីដឹកនាំអន់បានមកពីការបោះឆ្នោតរឿងញាតិញោមសាកគិតមើលបោះឆ្នោត7អាណត្តិស្មើនឹង35ឆ្នាំតើក្នុងប្រទេសខ្មែរទាំងមូលជាតិសាសន៍ខ្មែរមួយទាំងមូលវាពិតជាគ្មានមនុស្សមានសមត្ថភាពដឹកនាំប្រទេសឬបានជា35ឆ្នាំឬត្រកូលតែមួយមនុស្សតដែលតដែលដែលយើងមើលឃើញថាមនុស្សតដែលតដែលនឹងបានប្រព្រឹត្តរឿងខុសឆ្គងឲ្យជាតិជាច្រើនយ៉ាងករណីទី1ប្រព្រឹត្តរឿងខុសឆ្គងឲ្យជាតិនៅបរទេសចូល ផ្ដល់សញ្ជាតិអុយគេកាត់ដីអុយគេអាហ្នឹងរឿងទី1ខុសឆ្គងដាក់ជាតិខុសឆ្គងដាក់ជាតិទី2បំផ្លាញធនធានធម្មជាតិខ្មែរស្ទើរអស់នឹងជាកំហុសរបស់មេដឹកនាំមួយដែលធ្វើខុសដាក់ជាតិយើងចំណិនពោចំណុចខុសទី3គឺគេប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធឃើញទេចំណុចខុសទី4គេសម្លាប់មនុស្សមិនញញើតចំណុចខុសឆ្គងដាក់ជាតិទី5គេបំផ្លាញឆន្ទៈយើងចូលហើយយើងគិតថាមិនអីទេប៉ុណ្ណឹងបានហើយប៉ុណ្ណឹងល្អហើយប៉ុណ្ណឹងមិនអីទេប៉ុណ្ណឹងបានហើយបានប៉ុណ្ណឹងហើយចង់បានអីទៀតនេះជាគំនិតអន់ថយរបស់ពលរដ្ឋដែលរស់នៅក្នុងប្រទេសដែលមានមីដឹកនាំអន់ថយកើតឡើងមកពីការជ្រើសរើសរបស់ពលរដ្ឋដែលមានគំនិតអន់ថយហេតុដូច្នេះតមាលើកឡើងជូនញាតិញោមនៅពេលនេះគឺដើម្បីបានជាកតិត្រេះរិះពិចារណាធ្វើយ៉ាងណាកុំអោយយើងคล้ายជាអ្នកមានចំណែកក្នុងការធ្វើឲ្យជាតិយើងអន់ធ្វើយ៉ាងណាកុំអោយយើងជាអ្នករួមចំណែកធ្វើឲ្យបាត់បង់ទឹកដីរបស់យើងឥឡូវអាត្មាសង្កេតមើលជាក់ស្ដែងព្រឹត្តិការណ៍2ធ្វើឡើងក្នុងផែនការតែមួយបំណងតែមួយគឺលេបយកទឹកដីយើងហើយគេរៀបព្រឹត្តិការណ៍នោះស្ទើរតែមនុស្សសាមញ្ញធម្មតាយល់មិនដល់ហើយនៅទះដៃអបអរសាទរដែលអាត្មានិយាយថាប្រទេសជាតិអន់ថយទឹកដីបាត់បង់ជាចំណែករបស់ប្រជាពលរដ្ឋមួយចំណែកនោះគឺអាត្មាទាញអំណះអំណាងជាច្រើនយកមកឲ្យញាតិញោមពិចារណាសូមមេត្តាជ្រាបថាអាត្មាអត់បានដាក់បន្ទុកថាជាកំហុសរបស់ពលរដ្ឋទេអាត្មាថាជាចំណែកចំណែកខុសរបស់ប្រជាពលរដ្ឋអញ្ចឹងបើវាជាចំណែកយើងត្រូវតែរៀបរៀងធ្វើម៉េចកុំឲ្យយើងមានចំណែកខុសហ្នឹងទៅជាមួយគេចម្រើនពោចំណែកខុសដោយយើងមិនសិក្សាអំពីព្រឹត្តិការណ៍ដែលគេបង្កើតឡើងហើយយើងរត់ជិនកនឹងព្រឹត្តិការណ៍គេហើយជឿគេតមាសុំសារភាពជាសាធារណៈដោយស្មោះអស់ពីចិត្តថាអាត្មាអត់មានសមត្ថភាពពន្យល់ប្រាប់ពួកខ្មែរល្ងងមួយចំនួនធំឲ្យយល់ត្រូវដើរលើផ្លូវត្រូវទេចម្រើនពូហើយអ្វីដែលអាត្មាប្រាប់ជួនកាលប្រាប់មួយឆ្នាំមុនជួនកាលប្រាប់2ឆ្នាំមុនថារឿងនឹងវាអាចទៅអញ្ចេះតែហ៊ានដើរផ្លូវនេះបានអានេះប៉ុន្តែញាតិញោមជនរួមជាតិខ្មែរល្ងងមួយចំណែកធំមើលមកឃើញថាអាត្មានេះចេះតែម្នាក់ឯងមានអំនួតតែឯងហើយរហូតដល់ការអប់រំរបស់យើងคล้ายទៅជារឿងសៅមងនៅក្នុងចិត្តរបស់ពុទ្ធបរិស័ទទោះជាគេលើកទឹកចិត្តមានអ្នកជួយលើកទឹកចិត្តថាអត់ទេគេស្រឡាញ់លោកម្ចាស់ច្រើនគេស្រឡាញ់អ្នកគុណច្រើនប៉ុន្តែអាត្មាដឹងខ្លួនឯងថាអត់មានទេពូអត់មានទេពាក្យថាស្រឡាញ់និងគោរពដើរតាមលុះត្រាតែយោសម្ដីរបស់យើងទៅអនុវត្តឧទាហរណ៍ដូចកូនចៅយើងថាស្រឡាញ់យើងណាស់ប៉ុន្តែប្រព្រឹត្តអំពើមិនល្អដាក់គ្រួសារហើយយើងថាកូនយើងស្រឡាញ់យើងបើអាត្មាអត់ទទួលស្គាល់ថាស្រឡាញ់ណាចម្រើនពូកូនចៅដែលស្រឡាញ់យើងកូនចៅដែលគិតពីយើងគឺធ្វើអំពើល្អកូនចៅដែលស្រឡាញ់ម៉ែឪគឺអនុវត្តតាមតំបូនមានរបស់ម៉ែឪរីឯការដឹកនាំសង្គមអ្នកដើរតាមយើងគឺជាមនុស្សចាំបាច់ដែលត្រូវអនុវត្តតាមការណែនាំរបស់យើងបើយើងមានមនុស្សដើរតាមយើងច្រើនរយនាក់ហើយធ្វើផ្ទុយពីគំនិតរបស់យើង100%គ្មានន័យទេសម្រាប់ការផ្ដល់តំបូនមានរនពូហើយអាត្មាខ្លួនឯងអាត្មាទទួលស្គាល់ថាអាត្មាអត់មានសមត្ថភាពណែនាំមនុស្សខ្មែរទេគ្រប់ចម្ពោះមនុស្សខ្មែរគ្រប់ចម្ពោះព្រោះអាត្មាបានធ្វើការក្នុងសង្គមខ្មែរអត់មានសល់ចម្ពោះណាមួយទេដំបងដាយឡើងចូលធ្វើការក្នុងវិស័យអប់រំបឋមសិក្សាបន្ទាប់ពីចេញវិស័យអប់រំទៅទៅចូលក្នុងវិស័យយោធាបន្ទាប់ចេញវិស័យយោធាមកចូលនៅក្នុងវិស័យសាសនាអប់រំតដែលទៀតបន្ទាប់ពីបានបន្តការសិក្សាពីក្រៅប្រទេសដោយខ្លួនឯងចូលទៅក្នុងវិស័យអប់រំថ្នាក់សាកលវិទ្យាល័យម្ដងទៀតបន្ទាប់មកទៀតដឹកនាំអង្គការសង្គមស៊ីវិលបន្ទាប់មកទៀតដឹកនាំវត្តអារាមដូច្នេះចំពោះការងារអ្វីដែលអាត្មាបានប្រសពអាត្មាបានជួប មិនមែនជារឿងសម័យសម័យដេកឬគេថាឬអានគម្ពីរអានសភៅឃើញទេ គឺអនុវត្តជាក់ស្ដែងហេតុដូច្នោះអាត្មាសារភាពជាចំហថាអាត្មាអត់មានសមត្ថភាពណែនាំមនុស្សខ្មែរឲ្យយល់ត្រូវបានទេពីព្រោះរឿងនៅក្នុងសង្គមខ្មែរបើយើងមើលពីរឿងខុសខុសរៀបរយចម្ពោះរឿងកុហកសង្គមនៅក្នុងស្រុកខ្មែរយើងសម្បូររឿងកុហកឧទាហរណ៍ដូចជារឿងកុហករឿងអ្នកតាឃ្លៀងមឿងកុហករឿងយាយម៉ៅកុហករឿងយាយយ៉ាតឧទាហរណ៍បើយាយយ៉ាតនឹងគិតប្រកែណាយាយយ៉ាតភ្នំយ៉ាតនៅបបេលិនណាមិនបានព្រីមកបបេលិនពីដើមមិញដែលមើលថ្ងៃមិនឃើញគេកាប់លឹងរៀលដល់សល់តាណែក្បាលដំបូកមួយស្ទើរក្បាលដំបូកមួយអត់សល់ផងថ្មគេកកាយលឹងអស់រ៉េមាសរ៉េត្បូងពេជ្រនៅក្នុងបបេលិនហ្នឹងគេជីកយកទៅរែងនៅស្រុកថៃលឹងអស់ឥឡូវស្ទើរតែគ្មានសល់ស្អីផងមិនក៏បរមីយាយយ៉ាតនឹងគិតមិនកាច់យកតែមួយមិនក៏ធ្វើវាមិនចេញឃើញទេហើយយកមកពេជ្រនីលនឹងក៏ដូចគ្នាដែរថាយកមកពេជ្រនីលនឹងអស់ចាណាស់ស័ក្តិសិទ្ធិណាទៅរំលងបានទេទើបតែដាក់ចេកមួយស្និតដុតធូបមួយបាច់បានដើរលើផ្លូវនោះបានបើមិនចោះទេក្រឡាប់ឡានងើបឈឺពោះចុះអួតរាកមូលអីចឹងសពបែបយ៉ាងប៉ុន្តែពួកចោព្រីបំផ្លាញព្រីលងអស់មកពេជ្រនីលហើយឲ្យបរទេសរស់នៅពេញពេជ្រនីលនឹងទេហើយកុំភ្លេចថាដីមួយភ្នែកខាងកើតពេជ្រនីលនឹងសិតតាមានចំណែកជនបរទេសមកទិញយកហើយយាយមកធ្វើអីយាយនៅយាយមកអង្គុយបិទភ្នែកធ្វើអីឃើញទេប៉ុន្តែយើងនឹងគ្នាជឿតែចឹងចឹងហើយបើនិយាយពីរឿងទីវដាដើដីសាច់ចាំងត្បេងមានជ័យអីហ្នឹងគឺថាអូយតាចប់សង្គ្រាមទៅគឺចេញឈ្មោះពួកអ្នកមានបរមីហ្នឹងហើយប៉ុន្តែពេលសង្គ្រាមកើតឡើងបាត់ពួកបរមីអស់មិនដឹងទៅទីណាអានេះដែលរឿងដែលគេបញ្យោឲ្យយើងជឿនៅក្នុងចិត្តយើងយើងអត់ព្រមកែណាឥឡូវតើមកនិយាយចំពោះខ្មែរនៅអាមេរិកនេះវិញអាមេរិកមានអ្នកតាស័ក្តិសិទ្ធធ្វើរូបសំណាកអ្នកតាស័ក្តិសិទ្ធនៅកន្លែងណាលឺដងផ្លូវម៉ាក់មួយជាង50រដ្ឋនៅសហរដ្ឋអាមេរិកនេះហើយតើអាមេរិកមានទឹកដីឯពីដើមមកអាមេរិកអត់មានទឹកដីទេទឹកដីនេះច្បាំងពីគេយកមកអាមេរិកមានវប្បធម៌ទេអាមេរិកអត់មានទេវប្បធម៌អាមេរិកគឺវប្បធម៌បង្កើតឡើងអាមេរិកមានភាសាទេអាមេរិកអត់មានភាសាទេភាសាអង់គ្លេសភាសាបរទេសទេប៉ុន្តែគេច្បាំងការពារទឹកដីបានគេបង្កើតវប្បធម៌រហូតម្នាក់ម្នាក់មួយក្បាលមកនៅស្រុកគេគេដេញទៅវិញក៏ខឹងគេនិយាយភាសាគេពេញពេញមើលសួរថាហេតុអីបានគេធ្វើប្រទេសគេខ្លាំងបើគេអត់មានអ្នកតាមកមួយផងហ្នឹងគេអត់មានសែនអ្នកតានៅកន្លែងណាមកមួយផងហ្នឹងគេរំលឹកតាវីរភាពអ្នកសាងទឹកដីនេះទេឥឡូវនេះថ្ងៃសៅរ៍នេះគឺពេលវេលានៃការរំលឹកបុណ្យឯករាជ្យរំលឹកគុណដល់អ្នកធ្វើការពារទឹកដីរបស់គេបានណាអាមេរិកដែលសែនអ្នកតាទេអ្នកមករស់នៅស្រុកអាមេរិកនេះមានអាមេរិកធ្វើទេគេអាមេរិកគេអត់ធ្វើទេប៉ុន្តែសួរថាអាមេរិកអន់ដូចយើងដែលសម្បូរសាច់ចាំងបងបត់ទីវដាដើដីជ្រែកទឹកជ្រែកដីសែនអ្នកតាពេញប្រទេសហ្នឹងគេធ្វើបានខ្លាំងដូចយើងឬក៏ធ្វើអន់ជាងយើងគេមិនដែលសែនអ្នកតាសោះហើយគេមិនដែលពូលអួតពីសាច់ចាំងទីវដាដើដីបរមីជ្រែកទឹកជ្រែកដីអាមេរិកអត់ដែលធ្វើទេប៉ុន្តែអាមេរិកណាប្រឹងធ្វើទីមួយគឺស្រាវជ្រាវវិស័យសុខាភិបាលព្រោះពលរដ្ឋត្រូវការសុខភាពល្អមានកម្លាំងធ្វើការរលួយបងប្អូនឲ្យរឹតរឹតខ្លាយជាអ្នកមានអញ្ចឹងគេសិក្សាស្រាវជ្រាវរឿងវិស័យសុខាភិបាលបន្ទាប់មកទៀតសិក្សាស៊ីជម្រៅបច្ចេកវិទ្យាហៅថា technology នឹងគឺខ្លាំងហ្មងវ៉ាពិភពលោកឥឡូវនេះក្រៅពីសិក្សាវីវីនៅលើផែនដីនៅក្រោមដីក្នុងទឹកអាមេរិកឡើងទៅស្រាវជ្រាវនៅលើទៅឋានប្រច័នអស់បាត់ហើយប៉ុន្តែអត់ត្រឡប់មកពីឋានប្រច័នវិញណាអត់ដែលទូងស្គរក្ដុងក្ដៀងអត់ដែលអោយលោកសង្ឃសូត្រធ្វើអត់ដែលមានប្រគុំសែនអីអត់មានទាំងអស់ខ្មែរយើងបើបានអ្នកណាចេះធ្វើតកប៉ាល់ហោះមួយជីកបានមនុស្ស3នាក់អាមិនដឹងសែនអ្នកតាប្រហែលថ្ងៃទេមិនដឹងទូងស្គរបែកស្គរអស់ប្រហែលទេមិនដឹងវ័យឆ្នាំងវ័យចានថ្លង់ដេកមិនបានប៉ុណ្ណាទេពូនេះទាំងអស់ហ្នឹងយើងហ៊ានយកមកបង្ហាញបើយើងមិនហ៊ានជីកកកាយបង្ហាញការពិតអញ្ចឹងណាខ្លាំងហើយប៉ុណ្ណឹងខ្លាំងហើយ។ ទឹកដីពីធំគេយកចង់អស់ប៉ុណ្ណឹងមិនបាច់ចាំនិយាយអីទៀតទេមិនបាច់ចាំធ្វើអីទៀតទេប៉ុណ្ណឹងវាខ្លាំងហើយហ្នឹងប៉ុន្តែសង្គមមួយនេះមនុស្សយើងត្រូវមានការជីកឬជីកគល់វិភាគរហេតុរផល តែមិនមើងងាយវប្បធម៌សាសខ្លួនឯងមិនមើងងាយពូជខ្លួនឯងតែរឿងការវិភាគរកខុសរកត្រូវរយចំណុចវិជ្ជមានអវិជ្ជមានត្រូវតែធ្វើត្រូវតែរកជំនឿត្រូវតែរក្សាដោយអាត្មានេះប៊ូសប្ងៃក្រងស្បង់ចៃវររុំខ្លួននេះយើងជឿប៉ិនយើងជឿប្រកបទៅដោយហេតុនិងផលយើងអត់អាចបដិសេធចូលបានទេយើងត្រូវតែជឿព្រោះមនុស្សម្នាក់ម្នាក់លើលោកនេះគឺមានវប្បធម៌ឧទាហរណ៍ដូចសហរដ្ឋអាមេរិកនេះសួរថាគេរីកចម្រើនប៉ុណ្ណឹងគេបោះបង់សាសនាចូលទេបោះបង់អត់បានទេបោះបង់ជំនឿចូលបានបោះបង់អត់បានទេព្រោះមនុស្សកាលណាអត់មានជំនឿគឺបាត់ការគោរពបូជា ពាក្យថាគោរពបូជានេះមិនមែនទៅគោរពអតិទេពព្រះឥន្ទ្រប្រព្រំទេវតាដើដីទេគោរពអំពើល្អបូជាអំពើល្អឧទាហរណ៍ខំប្រឹងធ្វើការមកធ្វើវិភាគទានទៅអុយរឹតដើម្បីអុយអំណយទៅដល់នេះអត់ទូរគតនឹងហើយការបូជាអំពើល្អប៉ិនយើងនេះវាអត់ព្រមយល់សេចក្តីឲ្យឲ្យស៊ីជម្រុះដោយអវិដែលអាត្មារៀបរាប់ហ្នឹងគឺតែថាការបូជាទៅដល់អ្នកតា ការបូជាទៅដល់អ្នកបួសមិនមែនទេពាក្យថាការបូជាគឺជាការលះបង់នៅរបស់ដែលបានមកដោយសុចរិតដើម្បីសេចក្តីសុខដល់អ្នកដទៃហៅថាការបូជាឃើញទេប៉ុន្តែក្នុងសង្គមខ្មែរយើងបកប្រែពាក្យថាបូជា គឺយកទីវត្ថុលុយកាក់ទ្រព្យសម្បត្តិដែលខ្លួនមានយកទៅប្រគេនលោកសង្ឃយកទៅជូនតាជីយាយជីយកទៅជូនពួកអ្នកមានបុណ្យនៅក្នុងព្រាអញ្ចឹងណាហ្នឹងពាក្យថាបូជានៅក្នុងសង្គមខ្មែរគេយល់អញ្ចឹងយើងត្រូវតែហ៊ានកែពាក្យបូជាហ្នឹងឲ្យនិយមន័យឲ្យត្រឹមត្រូវចម្រើនពូបើយើងមិនអោយនិយមន័យឲ្យត្រឹមត្រូវទេប្រកាសណាស់យើងនឹងដើរនៅតែផ្លូវខុសតដែល អញ្ចឹងបានអាត្មាលើកប្រធានបទនេះចង់មកបញ្ជាក់ជូនញាតិញោមថា ទឹកដីយើងបាត់បង់ប្រទេសជាតិយើងអន់ថយមកពីចំណែករបស់ប្រជាពលរដ្ឋយល់ខុសហើយចេះតែនឹមគ្នាជ្រើសរើសមនុស្សដឹកនាំរបស់យើងអន់តដែលតដែលឲ្យដឹកនាំយើងហើយអាត្មាខ្លួនឯងនំវត្តនេះអាត្មាបើកទ្វារចំហបើអាត្មាទៅមុខរួចអាត្មាទៅបើអាត្មាទៅមុខរួចរមនុស្សឲ្យសមរម្យមានការលះបង់ប្រហាក់ប្រហែលនឹងអាត្មាហើយមានការយល់ដឹងប្រហែលនឹងអាត្មាមកដឹកនាំទៅតែកុំអោយអន់ជាងអាត្មាកុំអោយអន់ថយព្រោះយើងបដូរបដូរទៅរកល្អយើងយកអាអន់ទៅដូរយកអាល្អប៉ុន្តែបើយកអន់ដូរយកអន់ដូរធ្វើអីនៅអន់តដែលនឹងទៅចម្រើនពោព្រោះរបស់វាអន់ស្រាប់ហើយនឹងយើងយកអន់មកដូរអន់ធ្វើអីបើយើងចង់ធ្វើការផ្លាស់ប្ដូរយើងត្រូវតែយកអាអន់ទៅដូរយកអាក្រិនបើឲ្យវាក្រិនបើជាងស្រាប់តែអាអន់ដូរយកអន់ដូរធ្វើអីចម្រើនពោអញ្ចឹងអាត្មាចម្រើនពោថ្ងៃនេះឥឡូវនេះថ្ងៃលិចបាត់ទៅហើយចង់រងិតមុខទៅហើយព្រោះប្រហែលជាវិភាគមិនបានអស់ទេសាច់រឿងទាំងអស់នេះគ្រាន់តែនិយាយពីចំណែកខ្លះខ្លះដំណើរនៃការធ្វើអោយជាតិយើងអន់ថយទឹកដីយើងបាត់បង់ណាមកពីមានវិភាគទានធំមែនទែនអំពីការគិតរបស់ប្រជាពលរដ្ឋចឹងអ្វីដែលត្រូវធ្វើមុនគេនៅចំពោះមុខញាតិញោមគឺយើងត្រូវបដូរការគិតរបស់យើងម្នាក់ម្នាក់គុំគិតរឿងតដែលតដែលមានពាក្យអាមេរិកគេនិយាយថាបើអ្នកឯងធ្វើរឿងតដែលអ្នកឯងនឹងបានលទ្ធផលតដែល If you keep doing the same thing, you will get the same result. ចឹងច្បាស់ហើយបើយើងបន្តធ្វើរឿងតដែលតដែលគិតរឿងតដែលតដែលគិតរឿងស្មោកគ្រោកគ្រឹកលេងឈួតឈួតឈួតឡប់ឡប់បានតែរបស់ឡប់ឡប់ឈួតឈួតមកវិញនឹងឯងតែយើងហ៊ានគិតរឿងថ្មីជ្រុងថ្មីបានយើងអាចរកលទ្ធផលថ្មីបានហើយបើយើងទម្លាប់គិតអន់ពីមុនធ្លាប់និយាយកុហកធ្លាប់និយាយមិនទទួលខុសត្រូវធ្លាប់និយាយប្រៀបដាបដូរចេញពីខ្លួនយើងយើងឈប់ធ្វើអានឹងមកមុននឹងយើងនិយាយយើងពិចារណាមើលអូ20ឆ្នាំកន្លងទៅ30ឆ្នាំកន្លងទៅអញធ្លាប់និយាយអានឹងអញធ្លាប់ធ្វើអានឹងអញឈប់ធ្វើមុននឹងហាមើលគឺគិតថយក្រោយសិនអូអានេះខុសអូអានេះធ្លាប់ខុសអត់ធ្វើទៀតទេណែបើយើងធ្វើបានប៉ុណ្ណោះហ่ะគឺជាដំណើរដើរលឺនៅផ្លូវដើរនៅផ្លូវដើរលឺផ្លូវត្រូវនឹងពូដំណើរដើរលឺផ្លូវត្រូវមនុស្សយើងដែលអាចត្រូវជោគជ័យបានណាគឺដំណើរនៃការគិតនឹងហើយព្រះលោកសម្ដែងថាសមាទិដ្ឋិការគិតត្រូវ មានសមាទិដ្ឋិហើយចាំមានសមាវិចាគិតត្រូវនិយាយត្រូវសមាកមន្តាឃើញទេគិតត្រូវនិយាយត្រូវធ្វើត្រូវប៉ុន្តែក្នុងសង្គមយើងការគិតក៏អវិជ្ជមានអាក្រក់ដាក់ជាតិខ្លួនឯងបន្លាចកូនចៅខ្លួនឯងមិនអោយចូលរួមសង្គមមិនអោយចូលរួមនយោបាយតែរឿងគិតខុសតាគិតតែបែបបន្លាចបន្លាចប៉ុន្តែដល់តែពេលធ្វើបញ្ជោគ្នាលេងដឹងខុសដឹងត្រូវបញ្ជោយកងើបបណ្ដោយដិនពូណាសិតតែផុសចេញអំពីការគិតខុសប៉ុន្តែព្រះលោកអត់សរសើរទេព្រះលោកឲ្យមានសមាទិដ្ឋិសមាវិជ្ជាសមាកមន្តៈគិតត្រូវនិយាយត្រូវធ្វើត្រូវរឿងនេះអាត្មានិយាយច្រាំច្រើនដងហើយបើគិតក៏ខុសធ្វើក៏ខុសឲ្យលទ្ធផលត្រូវយ៉ាងម៉េចគិតខុសនិយាយខុសធ្វើខុសឲ្យបានលទ្ធផលល្អហ្មេចដូចជាករណីគិតថាគ្រូសាហ៊ុនសែនគ្រូសានេះមានបុណ្យហ៊ុនម៉ាណែតគឺជាបណ្ឌិតរៀនពីសហរដ្ឋអាមេរិកប្រកាសជាដឹកនាំប្រទេសខ្លាំងអានឹងគឺជារឿងគិតខុសគិតបែបឲ្យតែរួចខ្លួនណាប៉ុន្តែបើយើងគិតយកត្រូវយើងមើលថាបើសិនម៉ាណែតហ្នឹងពូជខ្លាំងយើងមើលឲ្យវាដឹកនាំ44ឆ្នាំបានអីហើយម៉ាណែតហ្នឹងកើតមកពីអូលើកដាក់អញ្ចឹងបើម៉ាណែតកើតមកពីអូលើកដាក់អូវអន់ប្រកាសជាកូនវអន់ឃើញទេអានឹងដំណើរនៃការវិភាគគំនិតរបស់យើងអញ្ចឹងបើយើងអត់វិភាគគំនិតរបស់យើងយើងគិតថាហ៊ុនសែនដឹកនាំ40ឆ្នាំគឺជាមនុស្សដែលត្រឹមត្រូវប៉ុន្តែ40ឆ្នាំបាត់អីខ្លះបានអីខ្លះយើងអត់គិតអាហ្នឹងណាហើយយើងចេះតែជ្រើសរើសចេះតែគាំទ្រមនុស្សដដែលដដែលជំរឿសិទ្ធិសេរីភាពនៅលើដៃយើងនៅលើជីវិតរបស់យើងនៅនឹងខ្លួនយើងសោះនៅដៃនៅខ្លួនដែលអាត្មាថាសិទ្ធិសេរីភាពនៅដៃទៅបោះឆ្នោតចង្អុលដៃណាហើយការសម្រេចចិត្តនៅក្នុងបេះដូងថ្លើមប្រមាត់របស់យើងយើងអត់ព្រមគិតអត់ព្រមដូរហើយភីខ្លាចគេងើបសុំគេរស់ឥឡូវនេះពេលដែលគេនិយាយថា scam Cambodia នឹមគ្នាជាពេញពិភពលោកឥឡូវរដ្ឋាភិបាលទទួលស្គាល់ថាប្រទេសខ្មែរមាន scam មែនមានអំពើចោរកម្មអនឡាញមែនកាលពីគេនិយាយពីខាងដើមជាគេពេញពិភពលោកចោតប្រកាន់អាមេរិកពេញពេញមាត់ប៉ុន្តែឥឡូវនេះទទួលស្គាល់ឃើញទេពេលគេប្រាប់ថាពួកហ៊ុនសែននឹងឯងជាអ្នកប្រព្រឹត្តអំពើពុករលួយជាអ្នកឆបោអនឡាញអត់ជឿគេជេរគេអត់ព្រមពិចារណាគិតឲ្យត្រូវទេហើយរួមគ្នានិយាយឲ្យត្រូវអត់ព្រមធ្វើតាមគេដល់ឡូវនេះឃើញលទ្ធផលជាក់ស្ដែងវាទៅយ៉ាងម៉េចចម្រើនពរអានឹងហើយបានតាមាលើកក្នុងក្នុងប្រធានបទនេះថាប្រទេសជាតិយើងអន់ថយទឹកដីយើងបាត់បង់មានចំណែករបស់យើងម្នាក់ម្នាក់ដែរចំណែករបស់យើងមួយរូបមួយរូបដែរហើយបើយើងម្នាក់ម្នាក់នៅគិតខុសអញ្ចឹងតទៀតណាឈប់ស្រមើស្រមៃរឿងទឹកដីនេះទៅថារស់បានប៉ុណ្ណាយកប៉ុណ្ណឹងទៅអានឹងបានល្អហើយតើមកឃើញមតិតាមបណ្ដាញសង្គម Facebook គេនឹមគ្នានិយាយដូចចេះណាស់គេនិយាយដូចដឹងណាស់គេថាអូទៅលេងស្រុកខ្មែរជាសេរីភាពអ្នកណាក៏មានសិទ្ធិទៅលេងស្រុកខ្មែរដែរព្រោះយើងជាខ្មែរសិទ្ធិទៅលេងស្រុកកំណើតហ្នឹងគឺសិទ្ធិពីកំណើតទេគ្មានអាណាគេទិសក្បាលនឹងទៅលេងស្រុកខ្មែរណាគ្មានអាណាគេទៅទិសក្បាលនឹងទៅលេងស្រុកកំណើតអីណាគេនិយាយតែរឿងបំរើជនផ្ដាច់ការដើម្បីបានកិត្តិយសមុខមិត្តទៅលេងស្រុកនឹងតាអារឿងទៅលេងស្រុកកំណើតបើស្រុកនេះជាស្រុករបស់យើង100%គ្មានចាំបាច់ត្រូវខ្លាចអ្នកណាទេព្រោះស្រុករបស់ប៉ុនខ្មែរមនុស្សខ្មែរគ្រប់រូបគឺមានសេរីភាពក្នុងការនិយាយស្ដីពីរឿងខុសមិនត្រូវពីមានប្រយោជន៍និងអត់ប្រយោជន៍ខ្មែរមានសិទ្ធិនិយាយគ្រប់គ្នាតាប៉ុន្តែដោយសារជនផ្ដាច់ការវាធ្វើអំពើខុសឆ្គងដាក់យើងបានម្នាក់ម្នាក់ដែលហ៊ានប្រឆាំងនឹងពួកក្រុមគ្រួសារផ្ដាច់ការហ្នឹងតែងតែសុំទោសគេតែងតែពន្រើព្រឹត្តិការណ៍នយោបាយឲ្យគេមុននឹងទៅចូលលេងស្រុកហើយអ្នកដែលគេតិទៀនពីរឿងការទៅលេងស្រុកចាំបាក់ទៅចូលមួយហ៊ុនសែនទៅអីចាំបាក់ទៅគោរពហ៊ុនសែនទៅអីរឿងហ្នឹងអត់ខុសទេនិយាយថាសិទ្ធិសេរីភាពរបស់បុគ្គលអើបើនិយាយថាសិទ្ធិសេរីភាពរបស់បុគ្គលហ៊ុនសែនខ្លាញ់ប្រទេសចូលជាសិទ្ធិរបស់ហ៊ុនសែនតាហ៊ុនសែននឹមយួនចូលស្រុកជាសិទ្ធិរបស់ហ៊ុនសែនណាឈប់ជាហ៊ុនសែនណាឈប់ថាហ៊ុនសែនណាហ៊ុនសែនប្រព្រឹត្តអំពើចោរកម្មអនឡាញឆបោអនឡាញពេញប្រទេសទេជាសិទ្ធិរបស់ហ៊ុនសែនតាឲ្យហ៊ុនសែនទេទៅកុំរិះគន់គេកុំឈួតរិះគន់គេតទៀតបើយើងនិយាយពីសិទ្ធិមិនមានព្រំដែនអីចឹងនោះអញ្ចឹងអាការតិទៀនថាក្នុងឋានៈជាខ្មែរត្រូវស្រឡាញ់ទឹកដីមិនត្រូវចោះចូលមួយជួនបដិការជាសិទ្ធិសេរីភាពគេគេបញ្ចេញមតិពីទុកកង្វល់ពីការព្រួយខ្វល់របស់គេតាហើយខ្លួនឯងគ្មានបញ្ញាគិតស៊ីជម្រៅថាអូតលេងស្រុកមិនត្រូវតិទៀនគេទេព្រោះ ជាស្រុករបស់គេដែរថាគ្មានអាណាគេហាមមិនអោយទៅលេងស្រុកទេគេនិយាយតែរឿងទៅលេងស្រុកបែបស៊ីឈ្នួលគេតាហើយបើស្រុកនេះជាស្រុករបស់យើងមានរឿងអីយើងម្នាក់ម្នាក់ត្រូវខ្លាចយើងត្រូវមានឧត្តមភាពនិងអិសរភាពក្នុងការធ្វើអ្វីនិយាយអ្វីដើម្បីផលប្រយោជន៍ជាតិយើងតាយើងធ្វើបានតាប៉ុន្តែបើលើកលែងពីនិយាយថាសិទ្ធណាអញ្ចឹងបើឧទាហរណ៍ថាស្អែកនេះអាត្មាទៅសុំទូហ៊ុនសែនកុំជាព្រោះអានឹងសេរីភាពរបស់បុត្របន្ទិញណាណែហើយបើស្អែកនឹងបុត្រប៊ុនតេងសឹកយកប្រពន្ធណាកុំតិទៀនណានឹងសិទ្ធិសេរីភាពរបស់បុត្រប៊ុនតេងណាសិទ្ធិសេរីភាពបុគ្គលណាកុំមកប៉ះគេព្រោះសិទ្ធិគេសូមពិចារណាសាជាថ្មីអាបុគ្គលសាធារណៈពន្រើផលប្រយោជន៍សាធារណៈมันអាចប្រើប្រាស់សិទ្ធិផ្ទាល់ខ្លួនមកចំណែកតូចយកមកលុបបិទបាំងនឹងពើអាក្រក់របស់ខ្លួនទេព្រោះបុគ្គលសាធារណៈអ្នកឯងធ្វើឲ្យគេជឿអ្នកឯងផ្ដល់ការអប់រំទៅដល់គេអញ្ចឹងអ្នកឯងត្រូវធ្វើជាគំរូឲ្យគេមើលហើយអ្នកការពារថាជាសិទ្ធិបុគ្គលជាអីណាកុំធ្វើឈួតធ្វើកុំឈួតធ្វើចេះអីអញ្ចឹងអញ្ចឹងបើឈួតធ្វើចេះហ៊ុនសែនបង្កើតអំពើចោរកម្មអនឡាញកុំខឹងហ៊ុនសែនហ៊ុនសែនបំបែកយើងពីគ្រូសាយើងយើងរត់ចូលទឹកដីកុំខឹងមួយហ៊ុនសែនព្រោះសិទ្ធិហ៊ុនសែនអាចធ្វើអញ្ចឹងហ៊ុនសែនដឹកនាំអន់ថយហើយរត់ទៅសុំការងារធ្វើម៉ាឡេជប៉ុនស្រុកថៃប្រទេសផ្សេងផ្សេងទៀតកុំខឹងណាព្រោះសិទ្ធិហ៊ុនសែនធ្វើឲ្យអត់ការងារធ្វើអញ្ចឹងហើយយើងអត់ការងារធ្វើដើរសុំគេធ្វើពេញផ្ទៃប្រទេសទៅដើរសុំគេធ្វើតាមពិភពលោកទៅព្រោះសិទ្ធិរបស់ហ៊ុនសែនតាសិទ្ធិរបស់មេដឹកនាំតាកុំនិយាយថាខុសបើយើងនៅតែនិយាយយកទាញចំណែកត្រូវកូនចិត្តរបស់យើងអ្វីដែលយើងលើកឡើងអំពីទំនួលខុសត្រូវរបស់មេដឹកនាំជាតិអំពីសេចក្តីសុខរបស់ប្រជាពលរដ្ឋហើយបើមានមេដឹកនាំកំសាកបំផ្លាញសេចក្តីសុខរបស់ប្រជាពលរដ្ឋធ្វើឲ្យប្រទេសអន់ថយយើងអត់ទីទានយើងអត់រិះគន់ហើយនៅប្រើព្រំដែនត្រឹមសិទ្ធិអើបើប្រើព្រំដែនត្រឹមសិទ្ធិអ្វីដែលហ៊ុនសែនធ្វើត្រូវហើយព្រោះសិទ្ធិរបស់មេដឹកនាំសិទ្ធិរបស់ហ៊ុនសែនអញ្ចឹងហ៊ុនសែនធ្វើអ្វីក៏ត្រូវដែរសងៃនឹងទទួលយកទៅបានប៉ុណ្្នឹងហើយយកអីទេនេះឯងដែលអាត្មាចង់បញ្ជាក់ប្រាប់ញាតិញោមថាប្រទេសជាតិយើងដើរអន់ថយដល់កម្រិតសពថ្ងៃនេះហ่ะហើយប្រទេសជាតិយើងទឹកដីយើងបាត់បង់ដោយដូចសពថ្ងៃនេះជាចំណែកនៃការគិតខុសរបស់ពួកយើងដែរណាដែលយើងចេះតែគិតខុសចេះតែបញ្ចោគ្នាលេងណាណាញោមញាតមានជ្រាបទេថាក្រោយពីបិទព្រំដែនជាមួយថៃទៅញោមទៅមើលខ្មែរដេកគោគ្នានៅទីក្រុងហាណូយទីក្រុងព្រីងគោនោះទៅទិញថ្នាំគេទិញមហូបមកពីហាណូយស្រេចទិញគ្រូអណែជីកឡានគេដេកសន្តាគារគេស៊ីបាយស៊ីបបរគេមកវិញទិញថ្នាំម៉ូសា3ខែទុកលេបជួយបំពន់អ្នកណាហ្នឹងហើយ40ឆ្នាំរស់ថ្នាំលីបមិនបានអញ្ចឹងហ៎40ឆ្នាំរោពេទ្យមិនបានអញ្ចឹងហ៎40ឆ្នាំគុណភាពអប់រំនៅបាតដាលអញ្ចឹងហ៎អានឹងល្មមទទួលយកហ៎កុំរិះគន់ណាព្រោះសិទ្ធិរបស់ហ៊ុនសែនណាណែរៀនគិតសារជាថ្មីផងណាកុំចេះតែពភ្លីពភ្លើអញ្ចឹងណាចម្រើនពូតើមកអត់ទេនិយាយឲ្យឆ្អែតតាមចិត្តឲ្យមុននឹងងើបចូលទៅតទីតើមកនិយាយឲ្យអស់ចិត្តតាមអ្វីដែលតើមកយល់ថាខ្មែរម្នាក់ម្នាក់ត្រូវតែគិតឲ្យត្រូវធ្វើឲ្យត្រូវដើម្បីជាតិរបស់ខ្លួនរស់ដើម្បីជាតិរបស់ខ្លួនអស្ចារ្យមិនមែនគួយបញ្ជោគ្នាដើម្បីបានផលប្រយោជន៍ម្នាក់ម្នាក់នោះទេចម្រើនពូអញ្ចឹងតើមកដោយសារយប់ទៅហើយសូមចម្រើនពូលាញាតិញោមប៉ុណ្ណេះនឹងមានពេលបន្តនិយាយតទៅទៀតពូអរគុណ។